ក៏ជាការបន្លឺបន្លឺបន្លឺពាក្យបន្លឺសីហនេទាំងណាសីហនេទាំងនៃទីសាមិហ្នឹងហ្នឹងឯងហ្នឹងពាក្យចូលទៅដល់ហ្នឹងឯងបន្លឺចំពោះព្រះភៈនៃព្រះដែលមានពភៈហ្នឹងឯងបន្លឺហ្នឹងគឺពោលឲ្យលឺហ្នឹងឯងតែដល់ហ្នឹងគឺថាបន្លឺបន្លឺប្រាប់ខ្លួនឯងហ្នឹងឯងពោលហ្នឹងគឺពោលមករកខ្លួនឯងបាសៈហ្នឹងឯងសន្តរិណាមនានាងសន្តរីនាងចូលមើលអាហ្នឹងបាសៈសន្តរិហ្នឹងប្រាប់ខ្លួនឯងហ្នឹងណាហ្នឹងឯងបាសៈសន្តរិសត្ថារੰហេមវណ្ណੰហរិតចាំងអតន្តារੰអតន្តានੰតមេតារੰអតន្តានੰតមេតារੰហ្នឹងឯងហើយបានសម្ពុទ្ធសម្ពុទ្ធៈត្រូវណាសម្ពុទ្ធៈមកតោភយ៉ាងហ្នឹងហើយនឹងសម្ពុទ្ធៈអកតោភយ៉ាងហ្នឹងហើយជាប់គ្នាទៅសម្ពុទ្ធៈមកតោអកតោភយ៉ាងហ្នឹងហើយមែនទេដូចដូចតាន់ណាដូចនៅថ្វាយបង្គំប្របាទទេសុំថ្វាយបង្គំអើមើលមើលមើលសិននៅថ្វាយបង្គំនៅតែពណ៌ក្រោយនេះទៅហេតុមកបន្តហ្នឹងហើយសម្ពុទ្ធៈមកតោភយ៉ាងហ្នឹងហើយកណាហ្នឹងហើយមនាមនានាងសន្តារីហៅខ្លួនឯងហ្នឹងណាបាសៈចូលមើលសត្ថារੰព្រះបរមគ្រូបរមសាស្តាហ្នឹងហេមវណ្ណណាហេមវណ្ណੰវណ្ណੰពួរសម្បុរហេមៈហ្នឹងមាសហ្នឹងហើយមាសហ្នឹងមានឈ្មោះច្រើនណាស់ហ្នឹងហើយកញ្ចនៈហ្នឹងក៏មាសហេមៈហ្នឹងក៏មាសហ្នឹងហើយមានយ៉ាងតិច10គ្រាន់តែពាក្យពាក្យមាសហ្នឹងមានឈ្មោះច្រើនតែហេមៈវណ្ណੰមានព្រះអង្គមានពួរសម្បុរមាសហើយហរិតចាំងណាតចាំងស្បែកតចៈតចាំងស្បែកមួយសម្បុរមាសមួយស្បែកព្រះអង្គឆវីវ័ននេះណាហ្នឹងឯងក៏ពួរមាសដែរហ្នឹងឯងហិតៈហ្នឹងឯងឡើងក្រហមដូចមាសចឹងណាហ្នឹងឯងហហរិហរិហរិតចាំងហ្នឹងឯងដូចចំណាំតែដូចហិរិចឹងគ្រាន់តែលុបស្អែកលើហទៅហរិតចាំងហ្នឹងទាំងពួរសម្បុរទាំងទាំងព្រះឆវីវ័នតចាំងស្បែកហ្នឹងណាហ្នឹងឯងពួរសម្បុរក៏មាសហើយព្រះឆវីវ័នព្រះអង្គហ្នឹងក៏ពួរមាសហ្នឹងឯងហ្នឹងគឺវណ្ណៈហ្នឹងគឺថាគេថាពួរហើយប៉ុន្តែក៏រួមទាំងពន្លឺដែលផ្សព្វផ្សាយចេញពីព្រះវរៈកាយទៅទៀតទៅណាវណ្ណៈហ្នឹងរូបារម្មណ៍ណាហ្នឹងឯងរៀបរាប់ពីត្រឹមតែថាយកវណ្ណៈរូបរបស់ព្រះអង្គហ្នឹងមកថាឲ្យឲ្យមើលព្រោះមើលមើលរូបហ្នឹងឯងបាសៈហ្នឹងណាហ្នឹងឯងឲ្យមើលព្រោះការដែលឃើញព្រះអង្គដោយនាមកាយហ្នឹងឃើញរួចហើយការដែលបានឃើញធัวហ្នឹងគឺបានឃើញព្រះពុទ្ធអង្គហើយនៅតែការឃើញរូបទេអញ្ចឹងបានលើកយករូបហ្នឹងមកជាបឋមធានហ្នឹងបាសៈសន្តរិសត្ថារੰហេមវណ្ណੰហរិតចាំងអតន្តានੰតមេតារੰគឺព្រះអង្គទ្រង់ទូលមាននៅបុគ្គលដែលមិនទាន់បានទូលមានហ្នឹងឯងអតន្តានੰហ្នឹងវាអត់ទាន់បានទូលមានណាហ្នឹងឯងតមេតារੰហ្នឹងគឺព្រះអង្គបានទូលមាននៅសត្វលោកដែលមិនទាន់បានទូលមាននឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គណាអាហ្នឹងត្រូវប្រែជាមួយនឹងសត្ថារੰទៅហ្នឹងឯងព្រះបរមសាស្តាជាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមានភ័យក្នុងទីណាហ្នឹងឯងព្រះអង្គបានទូលមាននៅបុគ្គលដែលមិនទាន់បានទូលមានអាហ្នឹងអាហ្នឹងមកគាថាហ្នឹងប្រាប់ខ្លួនឯងណាហ្នឹងឯងប្រាប់ខ្លួនឯងឲ្យមើលឲ្យមើលព្រះសាស្តាសម្មាសម្ពុទ្ធដែលព្រះអង្គមិនមានភ័យក្នុងទីណាហើយយើងគ្រាន់តែរំលឹកពាក្យថាមិនមានភ័យក្នុងទីណានេះមើលមើលទៅអស្ចារ្យណាព្រោះទុក្ខមស្សៈមហភយ៉ាងណាសេចក្តីទុក្ខជាភ័យធំណាហើយបើអត់មានភ័យឯងមានរឿងស្អីទៀត មានរឿងយៈមេអីទៀតមានរឿងខ្លាចថាអត់បានស្អីមានរឿងភ័យខ្លាចថាណាធ្វើអីចោលលួចចោលប្លន់ណាមកកាប់មកសម្លាប់ស្អីមានរឿងស្អីដែលឲ្យយើងទាស់ទៀតបើវាអត់មានភ័យសម្បត្តិដែលអត់ភ័យនោះអស់ចាណាស់ណាអាហ្នឹងយើងគ្រាន់តែលើកឲ្យឃើញការដែលមិនមានភ័យពនាងលើកពីព្រះសម្មាសម្ពុទ្ធប៉ុន្តែព្រះអរហន្តទាំងអស់ហ្នឹងឯងហើយសម្បត្តិមនុស្សមើលមើលទៅណាបើយើងនិយាយពីសម្បត្តិខាងក្រៅយកស្អីទៅប្រៀបនឹងសម្បត្តិទេវតាសំបីតែរតនៈ7ប្រការរបស់ស្ដេចចក្រពត្តិហ្នឹងដូចដុំថ្មតូចមួយនឹងបាតប្រហោះព្រះអង្គប្រៀបទៅនឹងសម្បត្តិទេវតាដូចស្ដេចភ្នំហែមពៀនហ្នឹងហើយហ្នឹងសម្បត្តិមនុស្សជាសម្បត្តិស្ដេចចក្រផងអស់ត្រឹមសេរីសម្បត្តិរបស់ស្ដេចចក្រហើយប៉ុន្តែសម្បត្តិទេវតាហ្នឹងយកមកប្រៀបជាមួយនឹងការដែលមិនមានភ័យនេះមើលមើលទៅហ្នឹងយើងលឺទៅយើងចាប់សេចក្តីបានអញ្ចឹងណាហ្នឹងហើយកុំឲ្យរំលងព្រោះវាមិនហួសវិស័យរបស់យើងបើយើងមិនតាន់ដល់ប៉ុន្តែថាក៏គង់យកជាអារម្មណ៍ជាទីរីករាយហ្នឹងហើយព្រោះដំណើររបស់យើងឆ្ពោះទៅរកការមិនមានភ័យហ្នឹងឲ្យឃើញថាសម្បត្តិក្នុងភព3ក៏មិនមានតម្លៃអីនៅឆ្ងាយណាស់ពីព្រោះសម្បត្តិប្រែប្រួលហ្នឹងហើយវាត្រឡប់មករកភ័យតែដល់ទៅមិនមានភ័យជារៀងរហូតនេះហ្នឹងគឺយើងរីករាយជាមួយនឹងការដែលយើងបានមកជួបនឹងពធហ្នឹងហ្នឹងឯងហើយយើងអប់រំយើងបប្រតិបត្តិបានរឿយរឿយបើយើងឃើញអានិសង្សឃើញប្រយោជន៍ក្នុងការដែលមិនមានភ័យហ្នឹងបដើបដើទៅជាមួយគ្នានឹងសង្ខារធម៌យើងឃើញថាមិនទៀងជាទុកមិនប្រកាន់ទៅទោះជាប្រែប្រួលទៅក៏អត់អីមិនមែនយើងអ្នកចាត់ចែងរៀបចំឲ្យប្រែប្រួលឲ្យព្រាត់ប្រាសឲ្យកើតឲ្យរលត់ឲ្យមានជំងឺរោគាឲ្យស្លាប់ឲ្យស្អីឲ្យស្អីមិនមែនយើងអ្នករៀបចំទេណាមេឃដីហ្នឹងបង្រៀនយើងហើយតើយើងគិតទៅធ្វើម៉េចកុំឲ្យភ្លៀងចេញមកមេឃងងឹតទៅធ្វើម៉េចហាម៉េចហ្នឹងហើយអត់ដែរគ្រាន់ថាភ្លៀងភ្លៀងទៅមានអីយើងឮសូររំខានអីមែនប៉ុន្តែអ្នកស្រុកអ្នកស្រែគាត់បានទឹកធ្វើស្រែអីចឹងដែរទៅអត់មានភ្លៀងអត់ខែវស្សាធ្វើស្រែអីកើតហ្នឹងហើយមានចាំបាច់ត្រូវទៅតោះអីជាមួយនឹងភ្លៀងណាហ្នឹងហើយយើងហាមមិនបានមែនប៉ុន្តែយើងអាចអប់រំចិត្តយើងមិនឲ្យកើតទុកជាមួយនឹងអ្វីអ្វីដែលកើតមានហ្នឹងក្នុងកំណើតយើងជាមនុស្សកុំចិត្តទៅកើតទុកហ្នឹងហើយយើងនឹកមកដល់ដូចយើងមិនមែននៅក្នុងអបាយភូមិទេឥឡូវនេះមកកើតទុកស្អីហ្នឹងហើយអាហ្នឹងមកពីយើងភ្លេចខ្លួនទេបើនៅក្នុងអបាយភូមិដូចថាស្លាប់ទៅអបាយភូមិព្រឹបយើងថាឲ្យតែបាននៅក្នុងកំណើតជាមនុស្សយើងអត់ទៀមទេអត់ត្រូវការអីទេអាដែលយើងកើតទុកផ្លូវចិត្តមកពីយើងទៀមទេតា100%ទេអត់ទៀមទេអត់ត្រូវការគឺអត់កើតទុកទេផ្លូវចិត្តនឹងនោះហ្នឹងហើយគឺយើងអ្នកទៀមទេត្រូវការតែដល់ទៅយើងគិតថាឲ្យតែបាននៅរស់ជាមនុស្សប៉ុណ្ណឹងនៅពេលដែលយើងជួបសេចក្តីទុក្ខហ្នឹងយើងឃើញតែបានតែប៉ុណ្្នឹងបានហើយខ្ញុំអត់ទៀមទេអីទៀតទេដូចថាបាយនឹងអំបិលក៏បានណាវាឆ្ងាញ់វាពេញចិត្តមែនទេណាព្រោះវាអត់វាឃ្លានណាហ្នឹងឯងអាហ្នឹងឯងប្រៀបដូចឲ្យតែបានបាយនឹងអំបិលអញ្ចឹងឥឡូវនេះយើងបានហើយនេះអ្វីដែលថានៅពេលដែលយើងជួបប្រទេសវិបត្តិអន្តរាយឬនៅក្នុងអបាយភូមិអីហ្នឹងឲ្យតែបានកើតជាមនុស្សឥឡូវកំពុងតែនៅជាមនុស្សហើយហ្នឹងឯងយើងអាចគិតឲ្យមានសេចក្តីសុខបានណានៅលើការគិតណាឥឡូវហ្នឹងហ្នឹងហើយយើងអាចគិតឲ្យជាសុខបានព្រោះយើងវាអាចគិតទៅរឿងអីរឿងអីឲ្យភ័យឲ្យខ្វល់ឲ្យមួម៉ៅក្តៅក្រហាយហ្នឹងហើយកុំភ្លេចចាមានតែខ្លួនយើងទេដែលត្រូវថែរក្សាខ្លួនថែរក្សាចិត្តហ្នឹងហ្នឹងហើយរឿងអីយើងគិតធ្វើជាប្រយោជន៍ឲ្យដល់អ្នកដទៃអត់ហាមឃាត់ទេធ្វើអីបានធ្វើទៅឲ្យទៅជាប្រយោជន៍កុំតែគិតឲ្យខ្លួនឯងកើតទុក្ខអត់មាននរណាមកសងយើងទេហ្នឹងហើយអត់ហាមឃាត់ប្រយោជន៍ទេយើងគិតជួយប្រទេសជាតិជួយផែនដីជួយអ្នកស្រុកអ្នកភូមិអីគឺថាគិតឲ្យជាកុសលទៅហ្នឹងហើយកុំតែគិតឲ្យខ្លួនឯងកើតទុក្ខ ហ្នឹងហើយកុំតែមួម៉ៅក្តៅក្រហាយកុំតែកើតទុកអត់មាននរណាមកជួយដើម្បីឲ្យយើងរួចពីសេចក្តីសៅមងហ្នឹងក្រៅពីខ្លួនយើងទេហ្នឹងហើយត្រូវតែរក្សាចិត្តដោយខ្លួនឯងហ្នឹងហើយដល់ទៅយើងមានបញ្ញាទៅបានយើងឃើញរឿងស្អីស្អីទាំងអស់ដែលយើងកើតទុកមិនសុខចិត្តមួម៉ៅក្តៅហើយនៅក្នុងមโนទ្វេរវិថីចិត្តដែលគិតគ្រាន់តែធัวនោះវាមានជំរឿណាកូនចៅអីគិតមិនឃើញទេហ្នឹងហើយព្រោះនេះជាអារម្មណ៍របស់វិបស្សនាហ្នឹងហើយធម្មតាគិតមិនឃើញទេព្រោះនៅសម្គាល់មានយើងមានគេស្រឡាញ់ស្អប់កប់ទាស់វិញទឹកវិញដីប៉ុន្តែដល់តែយើងមានវិបស្សនាបានយើងកំណត់មโนទ្វេរវិថីនឹងបានដូចទំលាយរុនទី6ចាប់សត្វទាំងសងអញ្ចឹងណាកំណត់មโนទ្វេរវិថីនឹងទៅដែលគិតរឿងអីរឿងអីកំណត់អញ្ចឹងបានបានយើងឃើញសញ្ញតោលោកកាំងលោកសូន្យទៅបានអត់មានមនុស្សសត្វបុគ្គលណានៅក្នុងរូបសម្លេងក្នុងផតពៈធម្មអារម្មណ៍ទេមានតែមโนទ្វេរវិថីចិត្តដែលគិតតែប៉ុណ្្នឹងទេតើសាងមនុស្សឲ្យស្រឡាញ់ឲ្យស្អប់ឲ្យកប់ឲ្យទាស់រាប់លានអ្នកប្រងប្រព្រាតរវល់ខ្វល់ជាពៈវៈវិនជាមួយអ្នកដតីហ្នឹងដោយសារតែខ្លួនឯងគិតហ្នឹងណាគិតប្រៀបធៀបជាមួយអ្នកនេះជាមួយអ្នកនោះគិតរវល់គិតខ្វល់គិតប្រជែងហ្នឹងណាកិលេសខ្លួនឯងសាងឲ្យខ្លួនឯងរវល់ហ្នឹងហ្នឹងឯងដល់តែមានវិបស្សនាបានដឹងថាម្នាក់ក៏អត់ដែរតែវាអត់ហើយមានម្នាក់ស្អីទៀតសញ្ញតោលោកកាំងអវេខសោមោគរាជសតិសតោមោគរាជសម្រាប់ព្រះរហន្តអ្នកមករាជអ្នកចូលមានសតិសពកាលសតិសតោសតិនឹងឯងដែលឲ្យចម្រើនបញ្ញាទៅបានឃើញលោកនឹងសូន្យវាអត់មានអត្តាក្នុងរូបក្នុងសម្លេងក្នុងក្លិនក្នុងរសក្នុងផតពៈក្នុងធម្មអារម្មណ៍ហ្នឹងមានតែចិត្តគិតអានឹងតលតែបិទរួន5ហ្នឹងបិទបិទមានប្រយោជន៍អីបិទហ្នឹងបិទដើម្បីឲ្យដឹងថាក្នុងភ្នែកហ្នឹងវាមានតែរូបវាអត់មានមនុស្សព្រោះយើងមើលទៅឃើញមនុស្សឃើញភពផែនដីឃើញវៃវៃពិសេសសាចពេញអាហ្នឹងណានៅនេះនៅនោះនិយាយសម្លេងអីច្រៀងអីរំអីបោកទាំងរូបទាំងសម្លេងចូលគ្នាណាប្រសេកប្រសាចពេញហ្នឹងដល់ទៅបិទរួន5ទៅវាមានមនុស្សណានៅក្នុងរូបបិទហ្នឹងគឺសតិរលឹកណារលឹកនាមរូបតាមផ្លូវភ្នែកហ្នឹងណាចុករួន5ហ្នឹងហ្នឹងឯងរួចទៅបានជែកទម្លាយរួនមួយហ្នឹងកំណត់មโนទ្វេរវិថីបានតោះតែកំណត់មโนទ្វេរវិថីត្រឹមតែជាចិត្តគិតបានឃើញលោកសូន្យហ្នឹងឯងបើមិនទាន់ចាប់មโนទ្វេរវិថីហ្នឹងបានទេអត់ឃើញលោកសូន្យទេពីព្រោះវានៅវង្វេងទៅតាមអាចិត្តដែលគិតហ្នឹងណាមើលឃើញរូបដឹងតែមនុស្សណាពេញផ្ទះពេញវត្តពេញទីក្រុងហ្នឹងឯងមโนទ្វេរវិថីចិត្តវាកើតបន្តមកណាដល់តែបិទទ្វេភ្នែកហ្នឹងដោយការសតិដែលរលឹកដឹងនាមរូបហ្នឹងបិទហ្នឹងហើយវាអត់មានមនុស្សសត្វបុគ្គលណាមកប៉ះនឹងភ្នែកទេរូបបារម្ភជាលោកក្នុងអរិយវិន័យលោកមួយតែឯងអញ្ចឹងនោះសូន្យចាកមនុស្សសត្វអីទាំងអស់វាមិនដែលមានមនុស្សក្នុងរូបទេបើមានតែរូបបារម្ភតែមួយវាអត់មានរូប27ទៀតនោះវាអត់មានចិត្តចេតសិកណាតើហ្នឹងហើយអត់មានអត់មានរូប27ទៀតតែចង់លើកទៅអត់មានបេះដូងណាទៅជាមនុស្សស្រីមនុស្សប្រុសស្អីភាវរូបស្រីប្រុសហ្នឹងក៏វាដោយឡែកពីរូបារម្មណ៍នៅក្នុងសុខមៈរូបអញ្ចឹងរូបារម្មណ៍ទៅអត់មានជាណានាទេបិទអញ្ចឹងទ្វេតិចទ្វេច្មុកទ្វេអណ្ដាតទ្វេកាយតលបិទបានមកកំណត់ទៅអូអញ្ចឹងមនុស្សសត្វនៅណាបើវាអត់មានថានៅក្នុងចិត្តគិតអាហ្នឹងឯងអញ្ចឹងកំណត់ចាប់សត្វទាំងសងហ្នឹងគឺដោយបរិញ្ញា3ហ្នឹងឯងអញ្ចឹងហ្នឹងដែលប្រព្រឹត្តទៅនៅក្នុងវិបស្សនាហ្នឹងហ្នឹងគឺលំសាដែលឲ្យពុទ្ធបរិស័ទយើងបានជ្រាបពីកិច្ចការងារដែលយើងប្រព្រឹត្តទៅហ្នឹងឯងបន្តបងនៅការភ័យខ្លាចព្រួយបារម្ភរឿងអីរឿងអីផ្សេងផ្សេងហ្នឹងគឺដោយបញ្ញាខ្លួនយើងនឹងអាចអប់រំបានអញ្ចឹងទៅយើងមើលមេឃចង់រាំងក៏រាំងទៅចង់ភ្លៀងក៏ភ្លៀងទៅចង់ស្រឡះក៏ស្រឡះទៅចង់មានផ្លេកបន្ទោមានផ្គរចង់មានខ្យល់ចង់មានអិនតនូមានថ្ងៃមានយប់យើងមើលមេឃមើលផ្កាយហ្នឹងអញ្ចឹងទៅគឺយើងយល់ដឹងហ្នឹងហើយមេឃដូចបង្រៀនយើងអញ្ចឹងណាហ្នឹងហើយប្រាប់ថា វាអត់មានត្រូវហួងហែងមេឃដីអីហ្នឹងវាប្រព្រឹត្តទៅតាមបច្ច័យមកជាមួយនឹងមនុស្សសត្វដូចគ្នាហ្នឹងឯងអ្វីដែលប្រព្រឹត្តទៅតាមបច្ច័យគឺវាទៅតាមច្បាប់របស់បច្ច័យហើយនឹងបច្ចយុបណ្ណៈហ្នឹងហ្មងហ្នឹងឯងអានេះច្បាប់ត្រឹមត្រូវណាអត់មានលំអៀងអត់មានប្រែប្រួលទេណាបច្ច័យនិងបច្ចយុបណ្ណៈហ្នឹងហើយអត់មានខ្លាចអំណាចទេវតាប្រអិនប្រព្រំណាមកគម្រាមកំហែងឬក៏ណាមកអំបកអត់មានយល់ញាតម៉ែឪអីអត់ទេគឺច្បាប់បច្ច័យនិងបច្ចយុបណ្ណៈហ្នឹងហ្នឹងឯងហ្នឹងគឺពុទ្ធបរិស័ទយើងបើដឹងថាអ្វីក៏មានហេតុផលជាបរមត្តនោះយើងជជែកគ្នាទៅពីរឿងយុត្តិធម៌អយុត្តិធម៌អីហ្នឹងពីរឿងខាងក្រៅដោយសន្មត់ណាហ្នឹងឯងដល់អញ្ចឹងទៅប្រកាន់ត្រូវរៀងខ្លួនអីអីចឹងទៅឆ្លោះទាស់ទែងគ្នាក្នុងលោកហ្នឹងឯងកើតទុកសុកចិត្តមុំម៉ៅក្តៅកាហាយបរោះសុវាចាប្រគោះបោះបោកមើងងាយមើលថោកគ្នាពេញចំណឹកអញ្ចឹងទៅហ្នឹងឯងរឿងក្នុងលោកហ្នឹងវាអញ្ចឹងតែដល់ទៅពុទ្ធបរិស័ទយើងចាប់យកហេតុផលបរមត្តបានមិនមែនរឿងលំអៀងតែរកបុគ្គលគ្នាយើងគ្នាគេអីទេណាអត់ទេអានេះគឺបរមត្តណាបរមត្តវាអត់មានវាអត់មានសត្វណាហ្នឹងឯងវាអត់មានសត្វវាអត់មានបុគ្គលណាគឺបច្ច័យហើយនឹងផលដែលកើតពីបច្ច័យផលដែលកើតពីបច្ច័យរូបគឺរូបនាមគឺនាមហ្នឹងឯងនាមស្អីគឺនាមនឹងវេទនាគឺវេទនាសុខគឺសុខទុក្ខគឺទុក្ខអទុក្ខមសុខគឺហ្នឹងឯងហើយអត់មានទៅជាសភាវៈដតីទេត្រូវរលត់ខ្លួនឯងហ្នឹងទៅហ្នឹងឯងវេទនាដតីអាស្រ័យបច្ច័យដតីទៀតទៅហ្នឹងឯងទុក្ខវេទនាកើតឡើងមិនមែនសុខវេទនាមិនមែនអទុក្ខមសុខវេទនាទុក្ខវេទនាហ្នឹងរលត់ខ្លួនឯងទៅវាអត់មានទុក្ខហ្នឹងទៅជាសុខទេ